ប្រគួរសូមគ្រប់អញ្ជើញទស្សនិកជននិងទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះអនុញ្ញាតឲ្យខ្ញុំអានប្រវត្តិសង្ខេបគូមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃបង្គោលក្រហមជាកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាមានវ័យ26ឆ្នាំទម្ងន់69គីឡូក្រាមកម្ពស់1.69ម៉ែត្រទីលំនៅបច្ចុប្បន្នភូមិអូតកម1ឃុំទួលតាឯកស្រុកបាត់ដំបងខេត្តបាត់ដំបងបង្គោលក្រហមធ្លាប់ប្រកួតបានចំនួន115ដងនៅលើសង្វៀន101ដងឈ្នះ10ដងចាញ់4ដងស្មើដួលគូប្រកួតសន្លប់នៅលើសង្វៀន47ដងប្រកួតចុងក្រោយជាមួយនឹងកីឡាករជនជាតិខ្មែរមឿនសុភាសន្លប់ដោយអាញាចាញ់មឿនសុភាដោយអាញាកដាលបញ្ឈប់នៅក្នុងទឹកទី2បង្គោលក្រហមនឹងស្វែងបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកគ្រូកែវសំអាងជាកីឡាករមកពីក្លឹបកងពលតូចអន្តរាគមលេខ8ភ្នំទ្របព្រះវិហារសូមបងប្អូនស្វាគមន៍ដល់កងរពងជូនកីឡាករបង្គោលក្រហមព្រះរាជាណាចក្រកម្ពុជាកែវរំចង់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 ជាបន្តទៅទៀតប្រវត្តិសង្ខេបរបស់កីឡាករបង្គោលខៀវមានវ័យ20ឆ្នាំទម្ងន់69គីឡូក្រាមដូចគ្នាកម្ពស់1.82ម៉ែត្របង្គោលខៀវនៅឃុំសាគូស្រុកប្រឡាខេត្តភូកេបទពិសោធន៍របស់បង្គោលខៀវនៅលើសង្វៀនបានចំនួន85ដង56ដងឈ្នះ27ដងចាញ់2ដងស្មើដួលគូប្រកួតសន្លប់20ដងនៅលើសង្វៀនបង្គោលខៀវប្រកួតចុងក្រោយជាមួយកីឡាករស៊ីអុយឈ្នះស៊ីអុយដោយពិន្ទុការថ្វាយបង្គំគ្រូរបស់បង្គោលខៀវជាការថ្វាយបង្គំគ្រូតាមរបៀបព្រំ9ជាកូនសិស្សរបស់លោកឆៃឈ្មោះវ៉ាន់ជាកីឡាករមកពីក្លឹប NNP របស់ប្រទេសថៃសូមបងប្អូនស្វាគមន៍ដល់កងរពងជូនកីឡាករព្រះរាជាណាចក្រថៃចតវ៉ាន់លុប NNP កម្ពុជាមិត្តភាពថៃហើយរវាងកែវរំចង់និងកីឡាករចតវ៉ាន់លុបអគុណដល់ម្ចាស់បឋមធំរបស់យើងគឺហូមូហ្វេជាម្ចាស់មណ្ឌលគ្រឿងសំណង់ដ៏សម្បូរបែបនិងទំនើបទាន់សម័យIntroducing the red corner, he is 26 years old and staying 1 meter 69. He fighting Ricardo 115 with
101 win with 10 lose, 4 draw, 47 win coming by knockout. The red corner come from Cambodia. And the blue corner is 20 years old and stand 1 meter 82. He's come from Thailand. His fighting record is 85 with 56 wins, 27 losses, 2 draw with 20 wins coming by knockout.បាទនៅពេលនេះគឺ DJ លុចជម្រាបជូនតាមប្រវត្តិរូបសង្ខេបពីខ្មែរនិងជាភាសាបរទេសបាទចេះច្រើនណាស់ឥឡូវបាទទស្សនវិជ្ជារបស់យើងកំពុងតែទន្ទឹងរង់ចាំការប្រកួតដ៏អស្ចារ្យនៅពេលនេះបាទនាំមកជួបអ្នកដោយ Homofe Homofe ជាមជ្ឈមណ្ឌលគ្រឿងសំណង់ដ៏សម្បូរបែបនិងទំនើបទាន់សម័យ Homofe នាំចូលនិងចែកចាយគ្រឿងសំណង់មកពីបរទេសប្រកបដោយគុណភាពខ្ពស់មានដូចជាស៊ីម៉ង់រូបភ្នំស៊ីម៉ង់រូបផ្កាឈូកនិងផលិតផលដំបូលត្រាពេជ្រអកុនដោម៉ាស៊ីនមស៊ូតូតូត្រាក់ទ័រចនឌៀស្រាបៀស៊ីទ្រីហ្គោលគុណភាពល្អដូចមាសចក្រមត្រៀមប្រំព្រៀងប្រកួតខ្ញុំមើលថាថ្ងៃនេះការរំចង់ស្ដារគេនយោបាយទេគូទី4គឺជាគូប្រកួតមិត្តភាពមកប្រជាជាតិរវាងកម្ពុជាថៃទី1នៃចាំបានការរំចង់មិនអស់ចិត្តទេបន្ទាប់ពីឱកាសបុណ្យអុំទូកប្រតិភពបុណ្យអុំទូកបាទបាទបាទធ្វើឲ្យទស្សនិកជនរាប់ម៉ឺននៅឯសង្វៀនប្រតិភពបុណ្យអុំទូកថ្ងៃចុងក្រោយបាទត្រូវនឹងថ្ងៃភ្លៀងស្រិចស្រិចដែរបាទការរំចង់ត្រូវបានអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតនៅក្នុងទឹកទី2ទឹកទី2ដោយមើលសភាពដួលកណ្ដាប់ដៃត្រង់ត្រង់តែម្ដងបាទថ្ងៃនេះការរំចង់សំសងសឹកឬក៏ស្ដារកិត្តិយសលើសង្វៀនស៊ីបងភ្នំបានដែរឬទេបាទដូចគូមុនអញ្ចឹងកីឡាករអែមរបស់ខ្មែរក៏ចាញ់ហើយស្នាដែរឥឡូវវាចាញ់ទៀតហើយប៉ុន្តែជំរឿនរំចង់ថ្ងៃនេះចាញ់ទៀតទៅក៏ឈ្នះវិញតែប៉ិតយើងមិនមែនប្រាថ្នាចង់ឲ្យចាញ់ទេម្នាក់ម្នាក់ឡើងបាយគឺប្រាថ្នាទៅឈ្នះទេបាទតែតែផ្លោះទៀតគូថ្នាដែរបាទអាកែរំចង់ដូចជាស្រកគីឡូស្រក2គីឡូហើយពីមុន69ឥឡូវ67អង្គ69ឡើងមក71គីឡូមើលទៅភាអីស្រកគីឡូទេយាយរំចង់នេះរំចង់បាត់ដបងແມ່ນຈ້ອງສະບາຍຮຽງດີຂໍຈະຮຽງຕົວສະເນກຈົນອ້າຍຕາຄືນໄວໄຖດາຕຶໃຫ້ຫົວໃຫ້ມາຈື່ງຊ່ວຍໃຫ້ຍິວ່າຂໍໂທດຢ່າຂໍໂທດສົມໂຕກູຕອດຈອມລະດັບກາພີອັນນີ້ຈະຫາເຊກນິກຫນ່ວຍໄດ້ມາຈື່ງນີ້ປາກຳລັງ 30% ໄດ້ວ່າຈັກຕຶກຈັກຕຶກອາຕຈັກເລກ1ມາបាជើងមិនចង់ឆេះបាទចាក់តែតិចកម្រិតកាហៅថាកាត់តកកាន់តែល្អអូបាទហើយចាំមើលកែរំចង់ជួយសងសឹកឲ្យអែមខ្លួនក្រោយបានទេមកជើងនេះភរិយាបោះកែរំចង់មកជួយអូកែរំចង់មានភរិយាបាទអាតោះការប្រកួត1ម៉ែត្រ69កែរំចង់ហើយ1ម៉ែត្រ82មកគោគៀវប្រតិកិរិយាថៃអេខុសគ្នាណាបាទយត់បាត់លុបអាចូលរៀតបាត់ឆ្វេងតត់ស្ដាំបាររំចង់រំចង់ដាក់ចូលហ៊ឹមអីអើយរំចង់តត់ស្ដាហោបាទបាត់បាល់រំចង់ក៏ទៀតលឹងខ្មៅក៏ទៀតមើលមើលរំចង់មានស្នាមស្រាក់ដៃដែរឥឡូវចាញ់ច្រើនពេកសាកមើលគេលុចឈ្នះវិញចាញ់ច្រើនណាតែចាញ់មួយឈ្នះមួយទេអូអីយ៉ូហេមកជើងដួលរំចង់ដាក់ចូលឆ្វេងរបស់វ៉ាន់លុបវ៉ាន់លុបវ៉ាន់លុបនេះគេថាថ្ងៃខាតថ្ងៃខាតយកវ៉ាន់លុបយកវ៉ាន់លុបដាក់ឆ្វេងរំចង់ចូលទៀតវ៉ាន់លុបរបស់ថៃបកគោធាវគាត់ជើងឆ្វេងដៃឆ្វេងរំចង់សងនៅទីនេះប្របាលុកមិនដែរដៃខ្លីវ៉ាន់លុកមិនខ្លីដៃវែងដល់ផុតមិនហ្នឹងអត់ទេរំចង់ខ្លីបាទចាប់ទឹកទី1ដៃនេះដល់ទឹកចាញ់ក្រៅចុះក្រោមគូមិត្តភាពអន្តរជាតិទី4ទឹកទី2រ៉ាទី2ចាប់ដើមសមគុណដល់ Homofe ប្រជាមជ្ឈមណ្ឌលសេវាកម្មគ្រឿងសំណង់របស់សពបែបនៅទំនើបតាន់សម័យអរគុណដល់ស្រាបៀ City Gold ស្រវឹងសុមេតាកម្ពុជាម៉ាស៊ីនមស៊ូតូតូនឹងត្រាក់ទ័រចនឌីទឹកទី2កែរំចង់នៅតែទៀបអត់ដែរអត់មានខ្ពស់ទេទឹកទី2បាទកែរំចង់នៅតែកែរំចង់ទេកំពស់កែរំចង់តែកំពស់កែរំចង់មិនដូរទេឆ្វេងរបស់រំចង់បានមកជើង
วันลบกับปงอัทอยโวเก็กซับเบียธามันธรรมดาในรุมจองนี่อ่ะเลยตายบวกกันนั้นบวกกันนั้นก็ไว้ดูแล้วนะมาอย่างวันลบเกคลายได้เกประหยัดประหยัดรุมจองได้จุดซองสักอากลมขมังบ้านหรือยังไม่วันลบดาวช่วยโอ้ยเฮ้ยเฮ้ยเฮ้ยเอาโอ้ยยังกับปัวมันใจเมินสะเพียมาเนี่ยวันลบนี่ป้าให้ลังเมินสะเพียได้กับปัวบอกผมปู่กระโจนเลยเฮ้ยยังไม่มาตัดชนะสมัยชนะสลับบอกปูนไรทันจังซองสักอายสลับกันละล้อจับนาโจนแพร่สนามจักโตกระกบัดประกูช่วยนับมาเจอวันลบวัดช่วยกุมจังวัดช่วยมาระบบวันลบได้ช่วยรุมจังรุมจังเชี่ยเยี่ยมสำหรับช่วยระบบวันลบรุมจังวัดช่วยมาเจอเดียดวันลบทอยส่งเตี้ยได้แล้วตาโจรุมจังไอโยรุมจังเทปานรอจากทีวีอารมณ์จังนาโจช่วยดาวบอลหลบช่วยจับโจไปตบจึงกระเอาเอ๊ดูจิตสระบันตั้งแต่ห้าใบใหม่มาช่วยโจดาวบอลจังฮัลโหลบอลหลบดาวทอยดาวจังนาโจเกียร์ลูกตามมวยตามช่วยซองดาวบอลหลบช่วยตามซองดาวบอลจังเวงดาวจังเตี๋ยบันใต้โชว์ไว้ไอ้ตามมวยโจล้อมันเรนพยาบาลลงไม่ได้ตอดจึงกราบช่วยตั้งตามเวียระบาดรมจังช่วยตั้งซองช่วยระบาดรมจังมวยเดือดหายอยากช่วยช่วยซองนักเกิลไอ้ยอยมัดตาบอลบทยาจะมันเดินมวยได้ตามมันไม่ไม่ได้ดูกระเร่งรอดดอสตาร์ไฮสเวนเอชอะไรเรยังกันนะไปตาเนี่ยปัดต่อการประกวดดาวโจรมจังช่วยตามซองระบอกลาโกฟันลุกลำปะทินตามเจ้าซองระบอกรมจังมือเรียดรมจังดาวโจเกียรมจังกำปองระเบิดรวมระกันไล่ป่าหาวกับมันมันดาหายปัดเจ้าช่วยระบอกลาโกยังวันลุกวันลุกไอ้วันลุกไปยังไงในมือเราลุกมอระจับตามไปเลยจ้าไอ้สตาร์มาไหนกลายมันมันมาขารุ่งเรืองจงตักที่เพียมันมันตามโดมาไหนเราบอกแกรับจงดูแล้วเช่นเราตักที่ไปรวมจังกระห้องแกงไปเชียร์เขียวเราบอกแกละก็ไทยกระห้องรวมจังเขียวยอดวันลุกยอดวันลุกเขียวรวมจังเล็กน้ำเชิงกระห้องนักไม่รมจองในกูประกวดระวังแกสัตว์ตะขบวนประธานก็เนี่ยประธานและจอมในแหลกบวงมาประธานเตรียมปนขี้เรือรมจองที่อ้ายเอ๊ะในเรื่องสปอนมวยเดียร์อะตอนเตี้ยเรื่องสปอนเรื่องสปอนมวยรมจองกับพวกงานสื่อดาคดีเอ้ยกับพวกงานรอการนัดยุคเรียร์ได้ทั้งไงนะมวยไอ้ตามชนะมีบอลอัปรันนะฮะไม่ได้ไอ้ดาวชนะนะไงบัวสนมโตตัวสนิทจนชนะนะประเทียนกบโครงกรรมทีบรรดาลีกอนในมันซอกนาผู้จับเคยมีแน่นอนเจียงอันตรายฮาร์บอลลิงสลองกับมันมันบ่าไอ้ยอดฟันลบจังชงลเนี่ยปูเล่มาเจอมาเจอมาจังไอ้พงานะวันลบเล่เจิงช่วยบัวเดียดรมจังไล่เฮียโจนในชงไงประมาณได้ต่อเพียนเลยในชงไงวันลบเล่มาได้มาได้มาเจอมาเจอยาบ่อยมารมจังสนามเตาบอลทางช่วยใหญ่รมจังก็เดินไปสนอนเนี่ยบอลไปชนะไอ้โอ้ยเจิงมาเจิงตามโลรมจังได้โจกี้อะไรยังไม่ได้ให้ดอกตีไปเบียกันนำพลังบานรมลงบัดเตี้ยเจิงโดนช่วยตามโมดีระบายวันลุกรมจังโจกี้จะไปตามพรมันยกดอกตีไปนี่มันได้ได้จึงมันสรัวเลยมันสรัวเทมาไม้ไปปีลมมันจะหายเจ็บตามมือเรียนมืออย่าไว้มันเกินซาดาหายมันลงนี่ช่วยมันเกินซาดามาลงปีเจอช่วยมันตามช่วยโจซาดามาลงจังโจขี้มันมาไหนโจขี้มันมันไว้ได้มันใช้มันมาเลยเสียการเปลี่ยนละหดมันลงจับจับมันช่วยจุดยังไงปัดช่วยตามเอา
ំចាំងសូមគម្រែបោសាទរជូនកែវរំចងបច្ចាឆាមែនតើនៅក្នុងរសៀលថ្ងៃសុកនេះអេសូមបងប្អូនមើលរូបភាពជឿជឿរូបភាពជឿជឿខាឆ្វេងស្ដាំនេះរូបភាពជឿជឿនេះអត់ឆ្វេងមួយរឿងតើស្ដាំរំចងមិញអានេះចូលមកទៀតបកូនសអាសុំទស្សនារំចងចលោស្ដាំមកជឿស្ដាំមកបឿមកវត្តលុបលើកជង្គង់ទប់មករូបភាពនេះយឺតពេកយឺតយឺតយកតែមែនកាតមកអាអូនៅនឹងបាញ់ទៅឯនេះហឺវាយទៅមកទេកន្លែងនេះនេះសុំមកឆ្វេងរបស់រំចងវត្តតាំងអត់ផុតមួយទៀតស្ដាំអត់ផុតក៏ដែរអូហើយអាសុំឆ្វេងដួលដាច់ផ្ងាបាត់ហើយមករូបភាពយឺតៗមកចាំពីរូបភាពយូរបំផុតបងប្អូនมันแม่นกล้องธรรมดาจับบ้านเด้นะรูปภาพนี้รูปภาพนี้แม่นเอารูปภาพยูเด้ยังដាក់ឈ្មោះថារូបភាពយូបង្គោលក្រហមកីឡាករកែរំចង់ទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី3 Our winner is the Red Corner Cambodia come ទី1បាទទី1គូអន្តរជាតិមិត្តភាពទី3ការប្រកួត AAC Fighting ឆ្នាំ2015ទឹកទី1មកគោលក្រហមការរំចាំមកគោលទៀវបាទខាំឡៃផេតអ្នកវិញពីឡៃផេតខាំឡៃផេតទឹកទី1នៅស្ងៀមត្រឹងរៀងខ្លួនស៊ើបសួរគ្នាសិនការរំចាំពុកក៏ឆ្ងល់ហើយប្រកួតមិនឲ្យឈ្នះបន្ទះខ្ញុំបាទតែបន្តាបាទនេះគេហៅថាល្បិចរបស់កីឡាករលោកមុនគេហាត់ដៃទាត់ជើងនេះស្វាគមន៍ឲ្យទាត់ពួយអាធ្វើម៉េចទៅកីឡាករវិញទៅតែមានល្បិចចឹងហើយបាទល្បិចហើយយើងល្បិចមិនដល់គេត្រូវចំកន្លាត់គ្នាទៀតទៅហើយបាទយ៉ាងណាក៏ដោយយើងជម្រាបជូនថាថ្ងៃស្អែកគឺយើងមានការប្រកួតដែរនៅសង្វៀនរោងមហាស្រពាបាទនៅវិមានតុលមុខនិងវិមានរដ្ឋាភិបាលជាតិចាប់ពីម៉ោង1រសៀលដូចគ្នាបាទតែស្នាការប្រកួតនេះបន្តទាត់ឆ្វេងលៀនខ្លួនបាទសងសំណឹកនេះគេធ្លាប់ទាត់ឯងបន្តាទួលបោះការប្រកួតក្នុងទឹកទី1កាលពីសប្តាហ៍ទី1បាទហើយសម្រាប់ចុងសប្តាហ៍នេះគេវាយបង្កើតរំចាំម្ដងហើយចាំមើលទាត់បានយ៉ាងម៉េចទៀតបាទសម្រាប់ការប្រកួតបាទថ្ងៃនេះឯងបន្តាក៏មកអង្គុយមើលដែរមើលបច្ចេកទេសដើម្បីសុំតង់សិតបាទឥឡូវតមានអីកុំសំភួនទេទឹកទី1នេះការរំចង់គាត់បញ្ញត្តិចង់ឲ្យមានបរាជ័យទៀតបន្តទេធាក់ឆ្វេងពីខាំឡៃផេតធាក់ស្ដាំតងវិញរំចង់បាទធាក់ឆ្វេងរំចង់ធាក់ឆ្វេងទឹកទៀតបាទបាននាទីចុងក្រោយទឹកទី1ទាត់ឆ្វេងមានរំចង់ធាក់ឆ្វេងមានខាំឡៃផេតប្រយ័ត្នណាបាទទី1នេះគឺសុំទើបគ្នាស្គាល់គ្នាសិនអត់បញ្ជាក់ជូនថាការប្រកួតធ្វើនៅសង្វៀនរុកទៀតនៅទូមុខបាទអគីរដ្ឋាភិបាលអាចនឹងរត់ថ្ងៃសៅរ៍វិញម៉ោង1ដល់ម៉ោង3ទៅទៀតការប្រកួតមិត្តភាពកម្ពុជាថៃពូទូមានស្ដាមខុសពីខាំឡៃផេតទាត់ស្ដាមពីឡៃផេតទាត់ឆ្វេងសងវិញរំចង់អត់ទៅអាចស្ដាមបណ្ដៃជុំគុំឆ្វេងខាំឡៃផេតហើយលេខគាំទ្រពីកម្មវិធីជននៅទីនេះតចប់ទឹកទី1បតាទៅថាថាទេបាទតាត់ឆ្វេងសងវិញផងដែរពីខាំឡៃផេតទឹកទី1អត់ទាន់ទៅមានសន្ទុះទេបាទនេះយើងឃើញរូបភាពយឺតបាទបាទម
ជើងឆ្វេងជើងឲ្យចុងជើងចំផ្កល់បាទតែយ៉ាងណាក៏ដោយការប្រកួតត្រឹមតែមួយចង្វាក់ទេទស្សនិកជននៅទីក្រៅគួរប្រជាទី3ទឹកទី2គូអន្តរជាតិទី3បង្គោលក្រហមកែរំចង់បង្គោលគៀវខំឡៃភេតតសុភឺអកាឆ្វេងមីខំឡៃភេតអត់ទៅឡតតាមកែរំចង់អត់ទៅទេបាននៅគ្លីបនឹងចាំមើលវិញកន្លែងនេះណាតបបានមុនវាយបានមុនកៃបានមុនសង្គមបានមុនតែទី1បានរូបភាពយើងបាញ់មិនបានបញ្ជាក់ហើយគឺកាលាក៏ការចង់ស្ទាត់មកជើងឆ្វេងចង់ខររបស់ខាងឡើយទេស្ទាត់ឆ្វេងខមែនខទេគាត់គេចទៅដល់ទៅទីណាស្ទាត់ឆ្វេងកាលាក៏ទាំងពីរនិយមឆ្វេងទៅគ្នាអានអត់ទេកែរំចង់ទៅតាមតាមទីគ្នាអភៈឆ្វេងតបឆ្វេងតបតាមសងវិញរំចង់តបឆ្វេងពីខាងឡៃភេតជុំគុំឆ្វេងអាកាលាគាត់ថៃរំចង់នៅតដាចូលអញ្ចឹងអភៈតាមបញ្ជើល្អមែនតើអូបញ្ជើនេះចំមាត់របស់កាលាគាត់បាទតបឆ្វេងកែរំចង់កែស្ដាមអាមួយទៀតមិនពេញចិត្តសូមសម្ដែងម្ដងទៀតឲ្យធូរឡើងមកទៀតការំចង់ប៉ិនទឺណាធ្វើឲ្យខំឡៃភេនគាត់ខឹងខឹងថែគាត់ចាំមកជើងចាំទឹកចាប់គាត់បាញ់មិញបាទធ្វើកន្លងគាត់មកតាមខ្ញុំលើថាវាយមកឈឺបញ្ញាណាបាទបញ្ញាអ្នកទេសនានៅទីនេះសឹងបន្តដង្ហើមទៅឡូវវិញខាងឡៃផេនអមជ័យក្រុមចង់ហើយយើងឃើញថាបង្គោលខ្លួនហាក់បីដូចជាខ້ອຍបន្តិចដើម្បីរកឱកាសហើយបាទកៃឆ្វេងក្រុមចង់ដូចមិនបាទអំបាយដៃលើយើងសកំរំចង់នៅតដាចូលចឹងរំចង់ស្រែកថាមិនអោមិនអីទេមិនប៉ះដៃស្វាគមន៍យូរពីទួយទេបាទរំចង់មកគ្រប់ដណ្ដប់ការប្រកួតហើយឆ្វេងស្ដាប់តឆ្វេងសងវិញបាទចង់វាអត់ខំទេកែងបើមើលដៃស្ដាំជង្គង់ស្ដាំសងវិញមកគ្នាចប់ទឹកទី2បាទអំឡៃផេតក៏វាយចំគោដៅល្អដែររំចង់ក៏ចំគោដៅដូចគ្នាលោករលវុតបាទហ្នឹងហើយតែយ៉ាងណាយើងសូមជម្រាបដល់ទស្សនិកជនថាកីឡាករដែលការប្រកួតនៅសប្ដាហ៍ទី1ជាមួយវ៉នវិវ៉ានោះគាត់មិនសុខចិត្តទេឥឡូវនេះសូមវ៉នវិវ៉ាធ្វើការប្រកួតឡើងវិញបន្ទាប់ពីវិវ៉ាទាត់ជើងបដួលនៅក្នុងទឹកទី1ហើយមិនសុខចិត្តទេសូមធ្វើការប្រកួតម្ដងទៀតដើម្បីឲ្យដឹងថាឈ្នះចាញ់វាយ៉ាងម៉េចថាវ៉នវិវ៉ាខ្លាំងម៉េចអញ្ចឹងសប្ដាហ៍ថ្ងៃទី10ខែឧសភាបងប្អូនមកទស្សនានៅរោងមហាសោភីរបស់យើងបានបាទនេះគឺជាដំណឹងល្អមួយទៀតហើយសម្រាប់បងប្អូនទស្សនិកជនណាសូមជម្រាបជូនឲ្យបាទសកម្មសិង្ហនេះបន្ទាប់ពីចប់ជាមួយការរំចង់ទៅសូមកៅអសុំកីឡាករវងណយវងណយប្រកួតទៀតបាទមិនធម្មតាទេហើយចប់ពីវងណយសូមអ្នកណារៀនទៅមើលបាទបាទហើយទស្សនាការប្រកួតទឹកទី3ប្រកួតក្រហមការរំចង់សូមបងប្អូនអ្នកណៃតាមចង្វាក់លេងដើម្បីលើកទឹកចិត្តបងប្អូនអ្នកមកខំមកខំមកបាទសំឡេងគាំទ្រពីទស្សនិកជនបាទអារំចង់ដាចូលដដែលទៅឡូអ្នកស្ដាំអ្នកឆ្វេងកែឆ្វេងក៏កែជង្គង់ស្ដាំជង្គង់សងវិញលៀមៗជង្គង់ឆ្វេងបាទអំឡៃភេបាអូនោះអញ្ញាកណ្ដាលគិចបាទគិចវិញកែរំចង់ដើរចូលបាទ
ចិត្តដល់អារម្មណ៍មែនតើការប្រកួតតតឆ្វេងមានរំចង់ដាក់មិនយ៉ាយបាទបញ្ចាំលេងខ្លួនពេកហើយអ្នករំចង់ក៏ដឹងថាអំឡៃផេតជាកីឡាករដែលមានសមត្ថភាពមិនធម្មតាអំឡៃផេតក៏ដឹងថារំចង់ជាកំពូលកីឡាករនៅកម្ពុជាដូចគ្នាដូច្នេះបញ្ចាំលេងខ្លួនអោបគ្នាលោកកញ្ញាកដាលលោកជើងសង្ឃុំបបាយដែរទៅកដាលជ្រុំវាយគ្នារំចង់ដាចូលមិនហត់តោះឆ្វេងរំចង់បួយដៃស្ដាប់ការរំចងបាយទឹកចាយបាទមិនយ៉ាយអត់ឲ្យទៅណាទេនៅគ្នាទាំងហើយការរំចងបិទជាប់ហើយបាទតតក្រោមជើងជុំជុំឆ្វេងអត់ត្រូវទេកែឆ្វេងរំចងហោបជាប់តតជុំជាប់ពីអំឡៃផេតជង្គង់តាមពីការរំចងលោកកញ្ញាកដាចាប់ទៅខំបបាយមើលថាសប្បាយនេះការរំចងអាចស្ដារកិត្តិយសបានដែរឬអត់លោកវត្តចាញ់ពួនប្រគួតជាប់គ្នាបន្ទាប់ពីពួនប្រគួតជាប់គ្នាហើយបាទអាចស្ដារកិត្តិយសនៅក្នុងអាជីពបាច់បាទលោកវត្តមករងចាំមើលដល់គ្នាគួយជើងត្រាប់ទៀតបាទជាប្រៃជើងឆ្វេងបាទបាទអរៀតលោកសំដែងចង់អាចឆ្វេងឆ្វេងស្ដាំអោបអូអោបជង្គង់ក្រាំដូចគ្នាមួយជង្គង់កូនដៃអាយយអញ្ញាកណ្ដាលបាយយអាសុំសុវ័យតែចាប់តែអាទៅពេលយឺតតាក់ទី3យើងឃើញថាការប្រកួតរបស់កម្លៃផេតនេះក៏វាយចំគោលដៅល្អដែរការរំចង់ក៏ដូចគ្នាបាទដូចអ្វីដែលបានជម្រាបជូនចឹងបន្ទាប់ពីស្ដារកិត្តិយសបានអស់សម្រាប់សប្ដាហ៍នេះតែបើសិនជាអាចស្ដារបានប្រធានគូកូននៃគណៈកម្មការរៀបចំការប្រកួតនឹងមើលឃើញថាការរំចង់ធ្វើការប្រកួតជាមួយអ្នកណាទៀតហើយបាទតែអាសនៈទឹកទី4ការរំចង់មង្គលក្រហមមង្គលខៀវកម្លៃផេតសនសុំនេះអត់ចំចំឆ្វេងបោកទួទៅហើយការរំចង់ខាងហើយតាចូលឆ្វេងតាមខោចំចំឆ្វេងចំចំឆ្វេងរំចង់ចំចំឆ្វេងមួយទៀតអូចំចំលោកយើងទៅខំបបាយទៅហើយស្វាគមន៍មួយបាទសូមស្វាគមន៍មួយបាទកម្មឡៃផេតវាយមួយថ្ងៃបាទស្វាគមន៍តោះតាមតាមតែតាមការប្រកួតនេះតាមកន្លែងនេះតែមានឱកាសមុនតបតាមតបតាមតបតបទុកគ្នាចង់ដើរចូលមិនសម្រាកតក្រោមមួយជើងវាយលើវាយពីដងខ្លួនមើលខាងលើមួយដងចុកចុកស្ដាំពីខាងណៃពេលចង់ដើរចូលជាបន្តទៀតមិនដាច់តាមដៃឆ្វេងថែមមកអមយ៉ាចុកចុកក្លាករថៃអន្តរជាតិជាប់អបបាយដោយសុភមង្គលគូឡោមើលនឹងមកទឹកមកផ្លាតហើយជិតចាប់បានតមួយនាទីទៀតបាទបាទជុំកន្លែងហ្នឹងគឺរំចង់គៀបជាប់បាទអត់ឲ្យទៅណាអាការប្រកួតតទៀតរំចង់កំពុងតែមើលឲ្យបាទសំណឹកកំពើយកឆ្លាស់ដូចគ្នាបាទតែស្ដារកែស្ដាមរំចងអូយវាទៅមកជុំជុំឆ្វេងបាទសូមជម្រាបជូនថាថ្ងៃ17នឹងទាំងពុកណោទាំងកែរំចងមានវត្តមានដូចគ្នាអាសំលេងកងរំពងហើយសប្ដាហ៍នេះ
ដល់ទី4នៅសល់10វិនាទីជាងទៀតទេកែឆ្វេងការរំចង់ហៅព្រះមកលុយយើងទៅខំបែបហើយអាចចាប់ដល់ទី4ទៅហើយសម្រាប់គូមកចាហើយចប់ដល់ទី4អរុភីវិយទឹកទី4អាកន្លែងនេះរុញកើមចង់ឲ្យឌូវ៉ាត់គាត់តាមខុសបាទមើលចង្គង់ហោះល្អណាស់មែនល្អមែនតើយើងឃើញថាការប្រគួតរវាងគូឯងរបស់យើងចូល15ទឹកទៅហើយកើមចង់ក៏មិនទាន់ធ្វើអីកម្លាំងពេទ្យកម្លាំងពេទ្យក៏មិនទាន់ធ្វើអីកើមចង់បានដែរបាទបាទដូច្នេះសូមសរសើរបាទសម្រាប់ការប្រគួតរបស់កីឡាកររីពេគូអន្តរជាតិទី3ទឹកទី5ទឹកទី5ទឹកទី5ហើយបងប្អូនសូមទាញដៃស្វាគមន៍ទឹកទី5ទឹកប្រចាំបាទទឹកចុងក្រោយគូក៏មកការចាំមកគ្រូជាខាំឡៃភេទសំសុំនឹកបាទអត់បាទលោកមានរំចាំវាបត់ទៅអាចគុំទៅវិញទៅមកបោកតែខ្លួនទៅវិញបាក់គូគ្នាមួយបាទរុកចង់នៅតែធ្វើការគៀតសកតទៅលើគូគ្នាខាងឡាយទេហើយធ្វើការការគៀតយុទ្ធរបស់ការរុកចង់បានអត់5ទឹកហើយកំឡៃភេទក៏មិនគាត់ជឿយឺតជួយការរុកចង់រុកចង់ក៏មិនជឿយឺតកំឡៃភេទដែរបាទដូចគ្នាកំពុងណាស់ជុំគៀវជុំគៀវឯងសម្លេងគាំទ្រវិទ្យាសាស្ត្រជនបាទនិយាយតែចង់លឺហើយតតស្ដែងកងសំនឹកបកោខៀវបាទកែរំចាក់កំហោបាទតតាមតតាមសងវិញរំចាក់រំចាក់ដាចូលបាទកន្លែងហ្នឹងគឺគៀបជាប់មកដំចង់មកឲ្យចេញពីកន្លែងហ្នឹងទេចុកចុកហោះបាទចង់ប្រដាប់ការពារបាទបន្តទៀតបាទសុំសុំសម្រួលចឹងយ៉ាងម៉េចដែរចង់ប្រដាប់ការពារប្រដាប់ការពារចង់កន្លែងការពារកន្លែងការពារអើចាក់ទឹកមួយនេះហ្នឹងហ៎សំភីចាយមកទំភឹងមកចកុងលោតឡើងទៅធ្លាក់មកចំចតុលចំចតុលគេតុលពីក្រោមតុលមិនតុលតុលចំមកកន្លែងហាមគាត់ទៀតបើថាទៅរួយលើកដៃទៅរួយអត់ទៅរួយយើងទុកឲ្យគណៈកម្មការយើងទៅកាត់ទៀតអត់ទៀតបាទមកបន្តទៀតទឹកទី5នេះចុចចំដែរហើយគាត់ឆ្វេងចាប់គាត់ទៅវិញទៅមកអាឡោណាបាទជាមកបាទមកដែរបាទអត់ហ៊ានទៅកលិនណាគេឲ្យបងអូនគេដៃចាំច្បាប់ភ្លេងលឹកតែគេមកវាសូមឲ្យសូមគ្នាមកវិញចាប់ទៅទៅហើយបាទ5ទឹកបញ្ចប់បាត់ទៅហើយបាទរងចាំលទ្ធផលមើលបាទកំហប់ឬក៏ខៀវបាទយើងខ្ញុំជាអ្នកអត្ថាធិប្បាយមិនទាន់ហ៊ានវិនិច្ឆ័យនៅឡើយទេបាទទុកឲ្យអង្គចៅក្រមបាទដើម្បីអាចធ្វើការសម្រេចចិត្តពីគណៈកម្មការបច្ចេកទេសទាំង5រូបបាទមានគណៈកម្មការខ្មែរយើងផងចៅក្រមខ្មែរយើងផងចៅក្រមមកពីព្រះរាជាណាចក្រថៃផង
ហើយជមើពិទុបានទៅអ្នកណាអានេះរូបភាពយកជឿអ្នកសូមអរគុណទស្សនាទាំងអស់គ្នាបាទតាមមើលលទ្ធផលអរគុណចាំលទ្ធផលណាកោការបច្ចេកទេសទៅការសម្រាប់ហើយគូនេះស្មើគ្នាមកគ្នាទេគុំស្មើគ្នាជាគូចុងក្រោយទៅកាន់ទីកន្លែងអញ្ញាកណ្ដាលលោកធីនរិទ្ធចក្រមទី1លោកសុយសុខុមចក្រមទី2លោកឈឿមឆៃចក្រមទី3លោកវ៉ែនសុផលចក្រមទី4លោកហងសឿននិងចក្រមទី5លោកទេពស៊ីវុធាឥឡូវនេះគូឯករបស់យើងបានមកកាន់វេទិកាគេនិយាយឲ្យបងប្អូនស្គាល់ទេបង្គោលក្រហមស្គាល់បង្គោលខៀវទេស្គាល់ច្បាស់ទេទាំងពីរនេះអត់មានឆ្ពិនភ្នែកទេបងប្អូនណាចឹងវត្តមានរបស់កីឡាករទាំងពីរនេះបានបង្ហាញជូនបងប្អូនទាំងកញ្ចក់ទូរទស្សន៍ទាំងនៅសង្វៀនរបស់យើងសម្រាប់ការប្រកួតនៅក្នុងរាត្រីចុងក្រោយបង្គោលក្រហមមានពាក្យពេចន៍អ្វីបាទសម្រាប់ក្តីរំភើបយប់នេះដែលមានបងប្អូនរាប់ម៉ឺននាក់មកគាំទ្រនៅកាន់សង្វៀនបណ្ដារបស់យើងបាទខ្ញុំរីករាយណាស់ដែលបងប្អូនមកគាំទ្រហើយនឹងមកទស្សនានឹងមើលបណ្ដាលហើយនឹងសប្បាយទាំងអស់គ្នាបាទអរគុណបាទចុះបង្គោលខៀវវិញបាទជូនពរបងប្អូនទាំងអស់គ្នាដែលបានមកទស្សនានៅទីនេះតើសូមឲ្យសុខភាពល្អរកស៊ីមានបានបាទអរគុណអ្វីដែលពិសេសយើងឃើញហើយមកទេរបស់កីឡាករទាំងពីរក្តីរំភើបគ្មានអ្វីក្រៅពីពាក្យជូនពរហើយនឹងកោតសរសើរយ៉ាងស្មោះចំពោះទឹកចិត្តបងប្អូនប្រជាពលរដ្ឋកម្ពុជាដែលចំណាយពេលដ៏មានតម្លៃមកពីគ្រប់ទិសទីតំបន់ទាំងអស់មកទស្សនាផ្ទាល់នៅសង្វៀនរបស់យើងក្នុងរាត្រីនេះបាទជាដំណីបន្តទៀតគឺការពាក់កម្រងផ្កាអាសូមអញ្ជើញអាសភានារីទាំងពីរនាក់ពាក់កម្រងផ្កាជូនដល់កីឡាករបង្គោលខំសូមអបអរសាទរដូច្នេះដើម្បីកុំឲ្យខាតពេលសូមបងប្អូនទាំងដៃនៅកូនឧបោជូនកីឡាករធ្វើដំណើរទៅកាន់សង្វៀនប្រកួតមានប្រកួតហើយសម្រាប់ការប្រកួតគូឯករបស់យើងទៅថ្ងៃទី3ដែលថ្ងៃចុងក្រោយនៅក្នុងថ្ងៃពិធីបុណ្យអុំទូកដែលមកទីតនិងសំពះព្រះខែបាទវត្តមានរបស់កីឡាករគូឯកកីឡាករកែរំចង់និងមើលសភាគឺជាកីឡាករតែ2នាក់ដែលបងប្អូនទន្ទឹងរង់ចាំទស្សនាការប្រកួតនេះតាំងពីប្រកាសជាដំណឹងមុនអុំទូកទៅទៀតបាទបាទបកកីឡាករទាំងពីរបានឡើងទៅលើសង្វៀនហើយអំបញ្ញមិញនេះភតិយារបស់កីឡាករទាំងពីរបានបំពាក់កម្រងការជូនទៅដល់កីឡាករទាំងពីរសូមម្ដងទៀតបងប្អូននៅខាងមុខណាអធិស្ឋានសូមបន្តជួយអង្គុយចុះបន្តិចដើម្បីឲ្យអ្នកខាងក្រៅមើលឃើញផងបាទអូអ្នកខាងក្រៅល្អអើយថាបើអត់ឃើញទេអធិស្ឋានហាអធិស្ឋានទៀតគូអាយរបស់យើងបានចូលមកដល់លោកស្រីប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីអនុញ្ញាតឲ្យខ្ញុំបាទសូមជម្រាបជូនពីប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតគូអាយក្នុងថ្ងៃទី3នេះបង្គោលក្រហមកែរំចង់វ័យ26ឆ្នាំ1ម៉ែត្រ69ទម្ងន់69គីឡូក្រាមទីលំនៅបច្ចុប្បន្ននៅភូមិអូតាគួ1ឃុំទួតាអាចស្រុកបាត់ដំបងខេត្តបាត់ដំបងប្រកួត114ដង103ដងឈ្នះច
chanh đọc đòn Sma mùi đòn Sai sắp rằm bỏ đòn một đồ cú bà cốt ai sẵn lót nơi lơ xoong viên Bà cốt trong cài chung mùi bốt hốt chân nhé đai bồn tụ Vài bà cung cừu tam ra biếp rùm lực cung cừu Chỉ còn sơ bà lực cừu cây xóm an mô phi con phô tội Anh ra cùng lấy bàm bày nông trọt Bông cốt hiệu Mơ sơ phía Bông phái phí chân nằm Quân mẹ chất sập Học sập rằm 4 kg được nìa Tiếp nơi bà chà bàn nếp bùm phá rách rà bạc bày Phá rách rà mở Sọc sách gần đà khát gần đà Sám sắp rà mối đoàn phá cuột Bà phái phàm bày đoàn chân nè Phàm phí đoàn chành Đồ cú phá cốt ai sẵn lập chùm nuột đắp phàm bày đoàn Phá cuột trong cài chú môi kia là có ở rương sập hoàn Chanh đoàn phần tù Vài bằng cung cừu tam rà biếp ẩn trí xâm đành rịch Chỉ còn sơ rà bò lực rù thôn sơ phía Mô phí lập cây la phá đá cổ xuông ca phê chiến Đó chứ nè, xông bóng phá ôn Tết đầy ô bò xa tơ Cú ách, ách con rập bơ tất cả khả mối tiết Mô phí sát kia là có tiếng phí bà bò khép Để bàn rút rất chùm biếp chùn ta hai Cái là có tiếng phí bà này dễ bị bà phí sát Vên cứ mơn sập hía bà phí sát tạch chiên Cái rùm chóng chẳng ná Cứ tớp ta xam sập đoàn chiên đế xam sập bà mối đoàn đế Cái rùm chóng mà rối đoàn chiên ai Mà rối đập buôn đoàn Có bằng tay mình mẹ nên mấy bà này thà nè bà phí sát tạch Và cuộc tranh nè bà phí sát tràn đế Chia chết đây cứ mơn sập hía tớp ta bàn chiên nè Cái rùm chóng mà đoàn chiên ai Vậy đã dân cua còn xâm quan thăm mơn sập hía thà lọp Chiên nè Hãy có mơn sắp đi tới tranh bình tu kia là có Rương sắp bọn Rương sắp bọn mà đón đôi kia Bà Hãy cài rùm chóng cái ai sẽ đá kia để vô cho môi nông phút hút Cả vì khai môn nông ái nơi tu tu bà yoan Bà À vậy đây bà xe dương chùm điệp chung tha Ngay đi cài rùm chóng mà tập đi tranh mơn sắp đi đòi bình tu Hãy có miên ca sân ra cho môi nông ca bằng hai nơi tăng và chọn tu tu bà yoan đấy Bà Để tôn tình năng sơ là thoa này ca bằng quốc hình ca đánh nha chất vơ chi kia là Có đà miên chú bộ b ไอ้บองโอนความตรูประกอบแต่ดอยสลัดทัวไลทโนชีเกลากรนังวินัยนังแต้มดองแต่จะมือตาตาการรุมจังมันจะเกี่ยซองสักมือสเปียบ้านหรือก็มือสเปียนในแต่ดาซาดำในชเนี่ยเอาไว้ได้ยื่นมันออกเช็ดนึกคือบองโอนในแต่มีอากาศพญาสาบักกะตะการรุมจังชเนี่ยสะเซลิกมวยพญาสาบักกะตะมือสเปียชเนี่ยสะเซลิกปีพญาสาหรือก็เล็กใบบักกะตะสมาคณีบ้านยาตะเล็กดีคณีเลยยาตะการเล็กดับปรำปีห้าสบุญสำหรับประเทศยนต์บัดโฟนบ่าดิฉันเนี่ยบอมโอนไอ้กระปงเทศนาคือในเมียนอากาศในลาวกับดับเบิ้ลทัวร์การพญาสาหรือก็จำเทศนามาตักปีตักสันเมื่อกลากรตั้งปีบ้านนาคือเมียนเปรียบเชียงทัวร์การพญาสาสมบูรณ์แต่ไม่ดองมาคือทางรู้ท่าการพญาสาลื่นดิบ่ามาพลัดมาพลัดเด้บ่าก็ราซามาดองพญาประมาณดองที่กบาลได้บ่าเอาแต่เมียนลอยน้องนั่งบ่าดิฉันเนี่ยคือแต่ละชนเมดโฟนคือเมียนอากาศดอมากราอากาศดอกลมร้อบ่าบ่าตัวสนาการประกอบอย่างโจ๊ะจันให้อัดชนะดองวันปีเม็ดโฟนของได้บ่าตัวตัว30ปีอิงสำหรับกระทากระมนมาตัว30ปีอิงซัมซุงมากระทาชื่อดองวันท้องให้นางเมียนดองวันจะจราอันเตี้ยสำหรับแต่ละชนบักหลุนบ่าในบางคนในตินิปตัวบ่าบอดเมียนซิมเม็ดโฟนเดเมียนลุ่ยซิมเดียในสตองลุ่ยซิมในปิมกในสังเวียนตัวคือลุ่ยซิมเลยปิเซ่ดำไล่เท่าดำไล่โปรโมชั่นแต้มดองติงให้กัดซิมนาโจพญาซาแต้มดองพญากันดากำปองแต่ในน้อมปิบัดเป็นเชียนในการประกวดดอกกีฬากอเตียงปีตีมวยหามเบ้าตีปีโดนหามไทม์ตีใบห้ามเวียประดับกาปีตีบุญห้ามเวียปีกระกิจังก้อตีพรำห้ามเวียปีเลื่อนเลียกระบาลนังตีประมวยห้ามเวียต้องใส่เวียนประกวดให้เนเปได้ลูกอัญญากันดาบัญชีเอชบริกรสโนจูงมันบัดเลล้างกีฬากอเตียงปีตระแต่บัญชบเชียบันตอนนี่คือเชียบัดบัญชีในการประกวดบ่าบัดบัญชีในการประกวดเป็นเจ้าห้าจักรำเตรียมกีฬากอเตียงปีปรองเปรียบประกวดกูติพรำได้จิกูไอตักตีมวยบ่ากูได้ลูกนันเนียงตึงรงจำบานเชียนมาดาลายการประกวดกูไอไงบนปฏิบัติบนอมตุกอบบกบรรดาปฏิบัติในสัมเพียประคายไงจงกรอยกูจงกรอยกายรมจังมืดสุพีมาบัดกูไหนกูนี่จับหายก็บรรดาบอมโอนในสนาฮาบิไซกลาบรรดาอัตตอนอัศังเคิมในลายเดเนมีนจีบรรทอบรรทอบติดประสนจิบอมโอนตามดานปีการปฏิบัติบรรดาระบอกอาเกตในยุคธรรมชุนหนึ่งตุลตุบายวันมาโดยฉะนั้นคือบอมโอนคอมเพลย์กับซอคือฮะตามดานเชียร์ประจำบ่ากาบซ้ายระบอตุลตุบายวันหนึ่งตุลตุบีทีวีร่วมชมวยหนึ่งอีทีวีบางได้มาแต่ใบป้อคือหนึ่งบอมร่าร้อมตัวเซนกชนกระรบแต่งอ้อคือฮะ
ទាំងពីព័ត៌មានកំសាន្តអប់រំនិងកីឡាបដាល់ឥឡូវនេះទឹកទី1ចាប់ផ្ដើមមើលសភាតតឆ្វេងមើលសភាកំពស់ខ្ពស់បាក់កែរំចង់នៅមានលវលមួយថ្ងៃទៀតថ្ងៃ19ថ្ងៃសុក្របាននៅសង្វៀនស្ទឹងមានជ័យរួមជាមួយអែមក្លំខ្មៅនិងជួបជាមួយនឹងកីឡាករថៃ2រូបបាទឥឡូវនេះចាំមើលទឹកទី1សកម្មភាពកីឡាករទាំង2ប៉ុណ្ណាដែរអញ្ញាកដាកាសក្តីក្លុកធីណរិទ្ធនៅលើសង្វៀនបត់ជើងស្ដាំថាថារបស់កីឡាករមើលសុភាកែតំចាំងគាត់ស្ដាំសងវិញឆ្វេងលោករបស់មើលសុភាកែតំចាំងអត់ពីជ្រុលទេដាំរបស់មករំចង់ថាថាមករំចង់ថ្ងៃនេះក៏កាត់សក់ផ្លែមកមើលមកអត់ចង់ស្គាល់ទេឥឡូវនេះសម្លេងអបអរសាទរសម្រាប់តេតូសទេកជននៅទីនេះឲ្យប្រកួតគ្នាឲ្យល្អមើលបន្តិចមើលកុំបងអែគ្នាទឹកទី1បាទចាប់ដើមសម្ញាញ់ដល់គ្នាឲ្យបើឆ្វេងរបស់កែរំចង់ឥឡូវមើលសភានៅចិត្តធ្ងន់ដល់ឡើយទេមើលសភាតាពីអីគេមកសភាស្គាល់កស៊ូហ៎គេមកគេតាពីអរេក៏តាពីសម្រាប់ការពីធ្មេញមើលនេះផ្អែមមកធ្មេញការពីតគ្នាឆ្វេងស្ដាំមើលនេះអត់អីទេត្រូវដូចគ្នាហើយដាក់ចូលរំចង់តតឆ្វេងស្ដាំសងឆ្វេងមួយទៀតរបស់មើលសភាសងវិញមករំចង់បកកែឌឺមែនកាមេរ៉ាខ្ទាតចង់2ម៉ែត្រទេមិញបាក់កាអកិច្ចលាដែរសម្រាប់កាមេរ៉ាមិនយើងបាទបាទបាច់មុខមិនឲ្យបាច់កាមេរ៉ាបាទស្ដាំម្ដាយចូលឆ្វេងម្ដាយទៀតរបស់កែរំចង់ល្អណាស់បាទបាទដល់ទី1ឆ្វេងរបស់មើលសភាសងបាត់ធំបាត់ធំដើរចូលស្ដាំមកជើងរបស់រំចង់ចាប់ជើងជាប់បលិញមកវិញរបស់មើលសភាអត់ធ្វើអត់កើតទេអតិថិជនមេហ្វូនៅតែអាចបន្តការញ៉ាសាឆ្លាញ់ខំលេខ1ឆ្លាញ់ខៀវលេខ2ស្មើលេខ3ផ្ញើមក1754បាទអ្នកឲ្យទឹកចេញក្រៅចេញក្រៅចុះក្រោមគូឯកទី5ដែលជាគូចុងក្រោយទឹកទី2គូឯកទឹកទី2កែរំចង់ក្រហមមកគូនខៀវមើលសភាចូលហើយកែរំចង់ឆ្វេងម្ដាយសងវិញសភាហាក់ឆ្វេងសភាតតឆ្វេងមកជើងកែរំចង់បញ្ញត្តិណាស់កាលាករទី2ជាប់ធ្លាប់ជួបគ្នាម្ដងហើយមើលសភាជាអ្នកឈ្នះកែរំចង់មិនចង់មានបរាជ័យជាលើកទី2ទេគណៈដែលមើលសភាចង់រក្សាជ័យជំនះរបស់ខ្លួនឆ្វេងម្ដាយរំចង់តតស្ដាប់មកជើងទៀតឆ្វេងម្ដាយរំចង់ដាក់ចូលអោបគ្នាជង្គង់ឬយ៉ាងណាអោបចកេះជ្រែងត្រែងអត់ជង្គង់ជង្គង់ឆ្វេងខ្ញុំចង់ជង្គង់មិនទាន់ណែនទេជង្គង់បន្តទៀតអោគ្នាចាប់កកចប់តោះជង្គង់ចប់ពីមើលសភាបាទលោកទីណរិតបំបែកឆ្វេងម្ដាយរបស់មើលសភាខ្ញុំចង់ឆ្វេងស្ដាំតោះឆ្វេងមួយជើងអាយ៉ាអូយឆ្វេងម្ដាយរបស់មើលសភាសាប់យកសាប់យកការរំចង់មួយពីរបាទបៃអូយគុនក៏រមដងមកទៅហើយការរំចង់6 7 8 ប្រកួតបន្តទៀតគួរបន្តទៀតការរំចង់មួយទៀតបាទកណ្ដាប់ដៃរបស់មើលសភាអូយមួយពីរ2ដងហើយទឹកទី2មកចូល5ចូលសងរបស់មើលសភា6ចូលសាប់យកសាប់យកគ្មានអីទេស្ដោយស្មៃយ៉ាងតែសាប់យកត្រីហើយបន្តការប្រកួតបាទទៀតហើយមើលទៅកែរំចង់ផុតទឹកទី2ទេសាប់យកសាប់យកទៅហើយបាទកែរំចង់អត់ខ្លាចអត់បានទេខ្លាចរត់ម្ដងទៀតអូយកណ្ដាប់ដៃជួយស្ដាប់ជួយស្ដាប់របស់មើលទៅវាថែមទៀតហើយកែរំចង់ឡើងយ៉ាងទួនទៅហើយបាទមកយ៉ាយរំចង់សាប់យកឡើងជើងឡើងឡើងបាទបាទបាទអញ្ញាកណ្ដាលបញ្ឈប់បាត់ទៅហើយបាទជ័យជំនះមើលសភាបាត់ទៅហើយយ៉ាងណាមិញកែរំចង់
ាទទួលជ័យជំនះលើកីឡាករបង្គោលក្រហមដោយលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី2ទីលំនៅបច្ចុប្បន្នរបស់កីឡាករបង្គោលក្រហមនៅភូមិអូតាគំពីឃុំទួលតាឯកស្រុកបាត់ដំបងខេត្តបាត់ដំបងបង្គោលក្រហមឆ្លងកាត់សង្វៀនប្រគុណនៅលើសង្វៀនបានចំនួន116ដង102ដងឈ្នះ10ដងចាញ់4ដងស្មើដួលគូប្រគុណសន្លប់នៅលើសង្វៀនបានចំនួន48ដងបង្គោលក្រហមប្រគួតចុងក្រោយជាមួយនឹងកីឡាករជនជាតិថៃទួលគូប្រគួតសន្លប់នៅក្នុងទឹកទី3សូមអបអរសាទរការថ្វាយបង្គំគ្រូរបស់កីឡាករបង្គោលក្រហមគឺតាមរបៀបលោកបង្គំគ្រូជាកូនសិស្សរបស់លោកគ្រូកែសមាងជាកីឡាករមកពីក្លឹបកងពលទូចអន្តរការគមលេខ8ភ្នំទ្រមព្រះវិហារសូមបងប្អូនអបអរសាទរជូនកីឡាករបង្គោលក្រហមព្រះរាជាណាចក្រកម្ពុជាកែវរងចង់រីឯប្រវត្តិសង្ខេបរបស់កីឡាករបង្គោលខៀវជាកីឡាកររបស់ព្រះរាជាណាចក្រថៃមានវ័យ22ឆ្នាំទំនុន70គីឡូក្រាមដូចគ្នាកម្ពស់ 1.78 ទីលំនៅបច្ចុប្បន្នរបស់បង្គោលខៀវនៅខេត្តនខររតនសីមាប្រទេសថៃឆ្លងកាត់សម្ពាធប្រកួតបានចំនួន76ដង52ដងឈ្នះ23ដងចាញ់ម្ដងស្មើដួលគូប្រកួតសន្លប់5ដងនៅលើសង្វៀនប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃដូចគ្នាឈ្នះដោយពិន្ទុការថ្វាយបង្គំគ្រូតាមរបៀបព្រំមុខ4ជាកូនសិស្សរបស់លោកគ្រូសឹមអេតខាឡាធីបជាកីឡាករមកពីក្លឹបលោកម៉ាតូលីសូមស្វាគមន៍កីឡាករបង្គោលខៀវព្រះរាជាណាចក្រថៃអ៊ីវលូម៉ាតូលីបាទការប្រកួតបណ្ដាលមិត្តភាពកម្ពុជាថៃឈានដល់ការប្រកួតគូអន្តរជាតិទី2កីឡាករដែលលោកនាងបានស្គាល់ហើយគឺបង្គោលក្រហមកែរំចង់នេះនៅក្នុងឆ្នាំ2014នេះមានរឿងអាក្រក់និងរឿងល្អកើតឡើងជាច្រើនសម្រាប់ការរំចង់ហើយរឿងអាក្រក់នេះច្រើនជាងបាទដល់ចាញ់ច្រើនប្រកួតនេះគឺជាការប្រកួតគេហៅថា Khmer Boxing Traditional Friendship Where before that there are 70 kilogram and fire on for boxing 3 minutes a round. The red corner Cambodia and the blue corner Thailand. នេះគឺជាប្រវត្តិការត្រួសត្រាបញ្ជាក់ហើយគឺ76ដងមកគូខៀវសំសាសាបាទហើយនៅខេត្តនគររតនសីមារំចង់ផ្ដួលថៃកាលពីប្រមាណសប្ដាហ៍មុននេះដោយសន្លប់តែម្ដងសន្លប់ទឹកទី3បាទសមាគមមិត្តសម្លាញ់យើងស្គាល់គ្នាចាប់ពីថ្ងៃនេះទៅខុសទៅអាស្រ័យបើខ្ញុំមិនឯងស្លោកក៏មិនកាន់ខ្ញុំណាសុំសងសឹកបានចង់គេថាអត់អីទេបើខ្ញុំមិនស្លោកសុំសងសឹកបានដូចគ្នាដូចគ្នាបាទបាទកំពុងបួងសួងជាងសងវៀនហើយថាសុំជួយផងមកពីឆ្ងាយផងបាទអាណាខនរតនសីមាចក្រមត្រៀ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 មបាទឲ្យទឹកគោកអស់ពេញទៅហាបាទគូទី3គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1 Ladies and gentlemen, the record is record is 116 with 102 win 6 10 losses for draw 48 win coming by knockout. The blue corner his record is 76 with 52 win23 loses, 1 draw, 5 win coming by knockout. Ah, America on a chain mouse, Swaku, Pui, Chong Tau Hai. Bah, Galako Thai, Maru, Ni, Tung, Ron, Ba. Sopasa, Pui, Tung, Biet, Muam, Mool, O. Aya, Lepay, Tung, Chong, Kalang, eh? Lepay, Tung, Chong, Bat, Mong, Kalang, eh? Mae, Tung, Chong, Skype, Mae, Riêng, Deh. រូបភាពនេះជូនតែកងកម្លាំងបណ្ដាប្រវត្តិទាំងកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិបាទកងរាជអាវុធហត្ថលើផ្ទៃប្រទេសបាទទូទាំងប្រទេសកំពុងតែទស្សនាបាទជាពិសេសប្រជាជនបងប្អូនបងប្អូនមិរៈកងទ័ពនៅប្រាសាទព្រះវិហារនៅតាមតំបន់ព្រំដែនកម្ពុជាទាំងអស់បាទកំពុងតែទស្សនាបាទរំចង់ក្រហមអ៊ីវថៃបាទរំចង់និយាយទៅគឺវាយ3អាទិត្យជាប់គ្នាបាទអ៊ីវម៉ាលូតាពីចង់ដាជូលអែអ្នកឈ្នះទទួលបានទឹកប្រាក់500ពីខារបោ
បាទពីហាងបាទកាហ្វេអេឧបត្ថម្ភដល់គូនេះម្នាក់100,000រៀលហាងកាហ្វេអេនេះក្បែរស្ទូឌីយោស្ទឹងមានជ័យនេះឯងចាប់ដើមរំចាក់កំបងឲ្យឆ្លេះឆ្លាបើចំណុចវាយហើយបាទអាកាសធាតុចកុងឬក៏កាយមិនទាន់ហ៊ានវិនិច្ឆ័យអូយបាទដើម្បីការរំចាក់ខ្លាំងសុំទាត់ជើងលើគ្នាអាយអីអ៊ីវត្រាក់ឡាក់អូនមួយទៅរំចាក់កំបងតែលើកដៃស្វាគមន៍ហើយដាក់ទៅបលែងកាយមកឬក៏កណ្ដាប់ដៃបាទអ៊ីវលូតមកតែពីរក៏សម្រាប់ដាក់ថាត្រូវចូលជើងឬក៏ចកុងវិញហើយមួយបាទហើយរំចាក់ដាច់ខាតហើយសុំកសាគេថាកោពីនេះបាទគោមើលហាក់មិនដូចជាពណ៌ដូចគ្នារំចង់ក្ហមអ៊ីវមកលុតពីក៏ធៀវអីលុយឆ្វេងមករំចង់អាយ៉ាក្រាំបានលុយមកអ៊ីវទៅធៀវយើងយឹមស្ទាត់មួយដែរលេជាប់បិទជាប់របស់រំចង់ឲ្យអត់ចូលមួយដៃស្ដាំបាទរំចង់ជាយឹមដល់ត្រង់អត់ចាំគោដៅមួយដៃក៏ពាត់ជើងបាទបើគោធៀវខ្ញុំថាអេកោះជើងខ្លួនពីរដងហើយបីដងហើយបាទបងមិនទាន់វាយទេបងស្ទាបទៅលបីថាខ្លាំងនៅកម្ពុជាចាហើយចាំមើលសងសាក់មួយអ្នកខ្លាំងមើលទៅរួយរួយវត្តជើងដាំរបស់ក្រុមចង់តកូគៀតថាវត្តទាត់ស្ដាប់មួយជើងទៀតយ៉ាចាំឯតាហ៊ូវ៉ាអឺហ៊ូវ៉ាអឺគាត់មកអីយ៉ាដល់តែនេះដល់ទឹកទី1អើគូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី2រ៉ាន់ធូបាទកសិករកម្ពុជាជាបន្តបាទអនុញ្ញាតជូនរូបភាពនេះទៅលោកសុផុនហ្មងបាទបាទកំពុងតែទស្សនាស្រីយោឲ្យព្រះញ្ញារបស់គ្នាបាទកសិករកម្ពុជាការចង់ចង់ទឹកមេញទី1ឲ្យកីឡាករអ៊ីវលោកម៉ាតលីហេឈីចាត់តាឥឡូវនេះតតជើងស្ដាំរបស់ម៉ាក់អ៊ីវលោកម៉ាតលីនេះមកទៅការំចង់រំចង់វាយ3សប្ដាហ៍ចុងនេះហើយសប្ដាហ៍មុនវាយនៅថ្ងៃសុក្របាទតតជើងតតឆ្វេងអត់ដល់ម៉ាក់ឆ្វេងម្ល៉េះការំចង់កៃឆ្វេងឆ្វេងកៃមកទៀតល្អណាស់ការំចង់តតតាមជើងកៃឆ្វេងការរំចង់ការរំចង់អ្នកខែចាប់លេខថាមិនរំចង់អាតតក្រៅជើងរំចង់អឺតបសងវិញពីអ៊ីវលូម៉ាតាលីអេតាមមកដែររំចង់រំចង់អត់តាមមកដែររបស់អ៊ីវលូម៉ាតាលីបាញ់តាមមកបាទចង់ខ្ញុំចង់អោបអោបចកងលោកខ្ញុំសង្ឃឹមមកបែរអរគុណដល់ខារ៉ាបាវអ្នកតស៊ូដល់ចាយ៉ាម៉ាតាលីអ៊ីវលូម៉ាតាលីកីឡាករថៃមកពីនគរនីសេម៉ាការចង់មកពីខេត្តបាត់ដំបងវិញក៏ได้វិញមកដែរហើយរំចង់អាចជម្រាបដល់ទូរទស្សន៍អ្នកជំនថាកីឡាករដែលប្រកួតនៅលើសង្វៀនយកមកប្រទេសថៃនេះគឺថាមានបទពិសោធន៍ធ្វើការប្រកួតកុសលេខ3លេខ7ថៃនិងទូរទស្សន៍លេខ3របស់ថៃហើយបាទសម្រាប់សង្វៀនបណ្ដាលរបស់ថៃនេះគឺអ្នកទាំងដែលមកប្រកួតនៅសង្វៀនកម្ពុជាយើងនេះគឺគាត់មានឈ្មោះរបស់ប្រទេសនៅប្រទេសថៃរួចហើយបាទអាស្មារតីគឺបងប្អូនប្រជាជនថៃក៏កំពុងតាមស្វែងការប្រកួតនេះដែរបាទអានៅស្រីយោត្រាក់ឡើងវិញណូបាទអេស្ពេតតែរបស់រំចង់ចុកទៅកៃកៃរំចង់កៃរំចង់ថ្ងៃនេះកៃឆ្វេងទៅទៀតអូហូយបើជាគូតស៊ូវិញមកដែររំចង់ដាក់មួយខុសកា1 2 3 4 5 6 7 8ក្រុមប្រកួតបន្តទៀតចប់ទឹកទី2គូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិទឹកទី
ីបីអរគុណអ្នកភេសជ្ជៈទី3អរគុណអ្នកភេសជ្ជៈបីកម្លាំងខារ៉ាបាវអ្នកក៏ស៊ូដល់ចាមានវីតាមីន B12 ឈ្នះរង្វាន់ម៉ូតូយ៉ាម៉ាហា Fino 300គ្រឿងអាអេលលោកទី2ត្រមលេងចង់បានហើយអាផ្ញើជូនលោកអូនប្រុសនៅភោជនីយដ្ឋានស្អាងស្នែផងអ្នកជួយបងអូននៅស្អាងស្រែទាំងអស់គ្នាកំពុងតែទស្សនាកម្មវិធីបដិលបាទអោបអោបរបស់អ៊ីវដូចនេះអើយអើយបាទម្ដងនេះ লাই ធំហើយវៃវៃវិញម្ដងបាទឲ្យជួយចាំអោបទៀតរបស់ម្ដងរំចង់ក្អោបឡើងនេះកុំទួលទៅបាទទួលទៅបបៃអើលោកម៉ាតាលីអសុកចិត្តទេរមម្ដងគាត់តាមជើងឆ្លងត្រង់ចោលវិញត្រង់ចោលអោបអាហាកាហ្វេអេកនៅកាត់ជើងផ្លូវចូលនៅស្ទូឌីយោស្ទឹកមេជ័យឧបត្ថម្ភគូនេះម្នាក់10លានរៀលគាត់ស្ដាប់ជើងអត់ដល់តោះជួយមួយអ្នកបងប្អូនប៉ៃអូលូម៉ាតាលីលៀនដាប់ចូលជើងរបស់កីឡាករការំចង់មិនប្រៃប្រៃចឡោចឡោចឡោស្ដាប់មួយខុសដួលហើយអាមអាមតោះជើងអាមមានហើយបាទក្រៅបោកយូរីលេខចិត្តលេខខូចអាតោះទៀតតបតាមជើងអ៊ីវលូម៉ាតាលីតបឆ្វេងចង់វេណៃកៃឆ្វេងកៃស្ដាប់របស់កែចង់កៃឆ្វេងមួយទៀតអូហូយអត់បែកបាទសុនតសាអ៊ីវលូម៉ាតាលីកីឡាករថៃអត់បែកឆ្វេងកៃអផាយម៉ាតាលីដាចូលស្ដាំសងវិញពីរំចង់កៃកៃសងវិញទៅវិញទៅមកអាយ៉ាអ៊ីវលោកម៉ាតាលីលេងកៃដែរហើយបាទបាននេះសងមួយទៀតមកអាចូលកៃរំចង់អ៊ីវលោកម៉ាតាលីចាប់ដាំសងៀងកៃស្ដាំម្ដាយរបស់រំចង់ហើយម៉ាតាលីស្ដាប់ម្ដាយឃើញចាប់តាចាប់តាទី3គូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4 Round 4ចូលដល់ទឹកទី4អរគុណខារ៉ាបាវទៀតជាបីកម្លាំងមានវីតាមីន B12 អ្នកតស៊ូដល់អស្ចារ្យរបស់អ៊ីវលូចាមីរំចង់ផងទទួលហើយទួលបានហើយបើទៅអូយបាទចលោរំចង់បាទរំចង់ចលោចលាយអ៊ីវបាទគាត់ចលោមិនអ៊ីវភ័យបានហើយបាទអ៊ីវដូចជាចង់បាក់ស្បារបស់រំចង់ហើយអូហើយបាទអូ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 បាទក្រប់រំចង់ទួលបានបាយឈាមបានហើយគេដៃតែច្បាស់លេងអូនេះគេដៃគេដៃច្បាស់លេងអូនេះអានេះបាយជ្រុំចង់ទៅវិញរំចង់ដាជើលបាទអ៊ីវម៉ាតាពីយ៉ាមិនដឲ្យចំណិតកសបាយជ្រុំចង់ទៅចាំខែស្ដាំយ៉ាងយាចាំបុលបាទដាជើលបាទអូអរេទុំទីគងបាទទីជាអូ3 4 5 67 8 ពពន្តងពពន្តងទៀតដៃៗៗបាប់លេងនេះដៃៗៗអានេះអាជូនរូបភាពនេះអាតែគាត់ដំស្នៃអាចវ៉ាន់សេរីបាទថាន់សេរីបាទគេត្រៃគាត់ដំស្នៃអាចថាន់សេរីទៀបបញ្ជាការកងអង្គរៈប្រចាំនៃខេត្តព្រះវិហារ1 2 3
six, seven, eight, nine, ten. So ladies and gentlemen, and the winner is... Bongkul Krahom, Kilako Kai Rumchong, the third day of the year, Kilako Bongkul Kiu, now Kilako Bongkul Kiu, Sedlap Naknong Tak Tibun. And the winner in the red corner, Cambodia, coming by knockout. Look to my Kilako. ចាំជម្រាបពុតហុចនឹងធ្វើឲ្យកំប្រាងសងមានបងស្នៅដល់ទីមួយបានចាប់ដើមក្រហមកែរំចង់ពុតហុចហ៊ីវវាតអូខ្លៃមិនលោកអ្នកបានឃើញពីការតាំងចិត្តរបស់កីឡាករទាំងពីរនឹងការហ្វឹកហាត់ទ្រាំរមកដល់ការប្រកួតថ្ងៃនេះបាទសូមផ្ញើទស្សនវិជ្ជានៃការប្រកួត គូនេះជូនទៅដល់បងប្អូនទូទាំងប្រទេសរាជាណាចក្រកម្ពុជាបាទហើយសូមអរគុណបងលីសូវ៉ាត់បាទនៅសហរដ្ឋអាមេរិកឧបត្ថម្ភដល់កែរំចង់$ បងប្រុសដាវីតលៀកបាទនៅអូស្ត្រាលីឧបត្ថម្ភកែរំចង់$150បងម៉ាត់សុភីស្តេហ្វិនសុនបាទនៅស្តុកហ្គុំបាទរដ្ឋកាលីហ្វ័រញ៉ាឧបត្ថម្ភដល់កែរំចង់$120បាទអញ្ចឹងនេះគឺអ្នកឧបត្ថម្ភដល់កែរំចង់បាទមានច្រើន បាទសម្រាប់ការឧបត្ថម្ភនេះបាទនេះគឺឥឡូវតោះថ្ងៃការគុំបន្តទៀតបាទមួយសតទន់មិនជើងរបស់ពុនហុចអាយ៉ាហុចផ្លាត់ការរំចង់ទន់មិនជើងស្ដាមទៅហើយមួយដៃរបស់ពុនហុចបាទមួយទៅមួយមកបាទនិយាយឃើញតែកីឡាករទាំងពីរ ប៉ុនគ្នាតែម្ដងតោះទៅជើងរបស់ហុចហុចស្ទុះចូលប្រើកែងតែចូលមិនបានល្អកែរំចង់ដល់ចូលមកវិញតែចូលបន្តទៀតឱកាសបាទវាយដល់ប្រយ័ត្នប្រយែងបំផុតសម្រាប់កីឡាករទាំងពីរកែរំចង់ក៏មិនចង់ចាញ់ក្រោមកណ្ដាប់ដៃរបស់ពុតហុចដែរពុតហុចចង់ខ្លាយខ្លួនជាក្មេងដែលយកឈ្នះកែរំចង់អាយ៉ាចូលមកប្រើមកប្រើនេះធ្វើឲ្យអ្នកទស្សនាមានការជឿជាក់ មួយដៃផុតអុយអុយធាក់មួយជើងទៅវិញបាទកែរំចង់រំកិលខ្លួនចូលតែពុតហុចទាត់មួយជើងផុតកែរំចង់រំកិលមកតទៀតតើវាឆ្វេងឬស្ដាំអត់តាន់ដឹងទេបាទច្រឡោច្រឡោមួយជើងឆ្វេងរបស់កែរំចង់ពុតហុចស្ដាំទៅវិញអត់ត្រូវពុតហុចទាត់ស្ទុះចូលប្រាជង្គង់យ៉ាងមិនឲ្យចូលគ្រាខ្សែសងវៀនអញ្ញាកណ្ដាលលោកធីនរិទ្ធញ៉ៃកីឡាករ បាទមកប្រើបាសអបងកីឡាករទាំងពីរឡើងបន្តបាទសូមបងប្អូនស្ទើរមិនចៃអបអសាទរដល់កីឡាករទាំងពីរខ្លាំងៗដល់ចូលបន្តទៀតមួយមួយសម្រាប់កែរំចង់ទុតសងទៅវិញកែរំចង់នៅតែរំកិលចូលមួយមួយដដែលពុតហុចស្ទុះចូលទាត់ជើងស្ដាំមួយអាយ៉ាលើកជើងទុក លើកជើងមិញមិញការពារទេបើសិនបើកែរំចង់ចូលមកក៏អាចមិនអាចវាយសម្រុកបានឬក៏ចំចំណុចនោះដែរកែរំចង់សម្រុកបន្តទៀតគាត់អាយ៉ាយ៉ាងម៉េចកណ្ដាប់ដៃវាយចូលបាទចប់ទឹកទីមួយទៅហើយសប្បាយមែនទេបាទសម្រាប់ថ្ងៃនេះ
ឥឡូវនេះទស្សនាកម្មវិធីបន្តទៀតចូលទឹកទី2ពុតខុចឈៀវកែរំចង់ក្រហមមួយជើងចាប់ជើងជាប់ទាត់តង់ទៅវិញបាទអត់មានឲ្យដល់ដីទាន់ទេមួយជើងទៅមួយជើងមកពុតខុចទាន់មួយជើងល្អទៀតអូហូយពីកកយ៉ាងម៉េចកែរំចង់វាស្កាត់អាយ៉ាធ្លាក់អត់ទេមួយជើងបន្តធ្លាក់វាលើខ្សែតង់វិញត្រូវបានព្រួយហត់ត្រង់អាយ៉ាអត់អីទេអមាញ់មិញពុតខុចចេះប្រើកលៈទេសៈនេះឆ្នៃឲ្យទៅជារឿងល្អសម្រាប់ខ្លួនគេសម្រាប់ចូលមកតទៀតអត់ទាន់បលែងដៃចេញទេសម្រាប់កីឡាករបាទយ៉ាងម៉េចហើយបន្តិចទួលមួយជើងអីយ៉ាកែរំចង់យ៉ាងម៉េចបាទធ្វើដូចនេះមិនអាចទទួលយកបានមួយជើងទួលបាត់ហើយយ៉ាងនេះទឹកទី2កាន់តែមានភាពកក្រៅសម្រាប់កីឡាករទាំង2ហើយគាត់ស្នើការប្រគួតបន្តព្រៃមិត្តកុំបុតព្រៃភ្នែកមួយដៃរបស់ពុតហុចទុតថែមជើងទៀតកែរំចង់ស្ទូជើងចូលទុតជើងក្រោមតែទុតស្រាលស្រាលកែរំចង់នៅតែសម្រុកទៅលើគូប្រគួតរបស់គេដែរយ៉ាងម៉េចហើយយ៉ាងម៉េចហើយយ៉ាងម៉េចហើយមួយជើងទុតជើងក្រោមរបស់រំចង់ទុតសងទៅវិញរបស់ពុតហុចបាទតតទៅចតមកព្រៃមិត្តកាន់តែរំខានកីឡាករទាំង2កាន់តែវាយអត់ស្ដាយកម្លាំងតែចូលកែងមួយបុកចំចង្ការតតសងបាទអីអើយយ៉ាងម៉េចបាទស្នាមិនតិចហើយយ៉ាងម៉េចឲ្យកែរៀបចំនៅដែរសម្រុកចូលដដែលបាទព្រៃមិត្តកំពុងតែកែថាបាំងអ្នកថាអធិប្បាយហើយបាទមើលមិនថំឃើញទេយ៉ាងម៉េចទួលបន្តិចបាទកែរំចង់ប្រើកណាប់ដៃល្អរបស់គេគាត់សងទៅវិញពុតហុចចាប់ជើងជាប់មកកែរំចង់បែងជើងបដូរតែម្ដងយ៉ាងម៉េចពុតហុចទុនបន្តិចហើយទុនបន្តិចហើយចាំមើលនៅសល់ប្រហែលវិនាទីទៀតនៅក្នុងទឹកនេះកែមួយល្អណាស់របស់ពុតហុចកែរំចង់ស្ទូចូលកែរំចង់ឲ្យកែបាញ់មិញក៏មិនធម្មតាកែរំចង់នៅតែសម្រុកចូលដដែលសម្រុកបន្តទៀតហើយមួយដៃពីរដៃឆ្វេងស្ដាំឲ្យកែបន្តសងទៅវិញរបស់ពុតហុចអូហើយកីឡាករទាំងពីរពិតជាមានការជួយចិត្តដល់រ៉ាមែនទែនបាទវាយខ្លាំងខ្លាំងបាទធ្វើឲ្យអ្នកទស្សនានៅទីនេះបាទកាន់តែបាទមានភាពជួយចិត្តដល់អារម្មណ៍បាទយ៉ាងម៉េចហើយបាទបាទសូមអរគុណទៅអភិជនផងដោយសារបាំងបានអ្នកទស្សនាបាទទស្សនាការគូបន្តទៀតមួយដៃផុតរបស់ពុតហុយតែចង់សំដុកចូលម្រុកបន្តទៀតលើជើងចាប់ជើងជុំអើយកែងមួយល្អមែនតែនមួយកែងអបាញ់មិញពុតហុចទឹកមួយជើងសងទៅវិញដែរចាប់ទឹកទី2ចង់ទឹកអាយ៉ាកែរំចង់ឆ្លៀតបានមកវិនាទីចង់ទឹកបិញនៅស៊ីម៉ង់អូតជម្រើសដ៏ល្អបំផុតបាទហើយស៊ីម៉ង់ទី2ពេលនេះគឺអបថំក៏មានរង្វាន់យ៉ាងច្រើនបាទជូនដល់អធិជនក៏ដូចជាអ្នកពោចាយចាយផងដែរបាទនៅទស្សនាការប្រកួតទឹកទី3បន្តទៀតក្រហមកែរំចង់ភីវពុតហុចបាទយ៉ាងម៉េចហើយកីឡាករទាំង2ទុតមួយជើងរបស់ហុចកែរំចង់រំកិលទុតមួយជើងផុតទៀតទុតសងទៅវិញចំផ្លូវមួយល្អល្អច្រឡំបន្តទុតសងបាទឃើញថាពុតហុចទុតច្រើនតែអត់ត្រូវល្អប្រហែលទេបាទកែរំចង់ទុតចំផុតទៅឱកាសរបស់ពុតហុចត្រង់ចូលអាចឆ្នៃឱកាសបានដោយកែរំចង់បាទជង្គង់ចូលឡើងដូចគ្នាកាយរុញផ្អប់ជ្រុងសងវៀនលោកធីនរិទ្ធកំពុងតាមកីឡាករយកជង្គង់មកផ្អប់ជាប់ធ្វើឱកាសទេអញ្ញាកណ្ដាលញែកកីឡាករទាំង2បាទសូមបងប្អូនស្ទើរមិញជ័យបងអបអសាទរបាទកីឡាករយើងខ្លាំងខ្លាំងបាទសូមបញ្ជាក់ថាតើចប់ការប្រកួតគូឯកនេះទៅនៅស្ទូឌីយ៉ូស្ទើរមិញជ័យដំណើរការប្រកួតបាទខុសចុះឡើងកែរំចង់ទួលបាត់ទៅហើយផ្លត់ឱកាសតាមបាញ់មិញទួលបាញ់មិញមិនប្រហែលជាការទាត់ត្រូវខ្លាំងរបស់កីឡាករពុតហុចទេកែរំចង់រំកិលខ្លួនចូលបន្តិចម្ដងទៀតពុតហុចប្រយ័ត្នប្រយែងមែនទែនដោយសារតែកែរំចង់មិនមែនជាកីឡាករធម្មតានោះទេហើយក៏កម្ររោគនៅណាដែលហ៊ានវាយកែរំចង់ដែរបាទយ៉ាងម៉េចហើយដល់ចូលមកតទៀតឱកាសរបស់ពុតហុចកំពុងតែមានតតមកតកែរំចង់រំកិលខ្លួនចូលដែរបាទរំកិលខ្លួនចូលយ៉ាងម៉េចហើយបាទច្រឡោទៅច្រឡោមកយ៉ាងម៉េចដល់ចូលបន្តទុតមួយជើងទុតសងទៅវិញអត់ត្រូវទេបាទគាត់ទៅឈុតមក
កណ្ដាប់ដៃមួយរបស់កែរំចង់វាយពីដៃផ្ទុំទួនទៅលើផ្ទៃមុខរបស់ពុរហុចបំបែកខំទៀតនឹងដាក់ពុរហុចថយបន្តិចហើយស្ទូចូលទាត់មួយជើងអត់ត្រូវកែរំចង់ស្ទូចូលដល់លើដល់ក្រោមបាទលូកមួយមួយធ្វើឲ្យពុរហុចមានបញ្ហាដាល់មួយដៃបន្តទៀតយ៉ាងម៉េចហើយអត់មានវាយចេញយ៉ាងនេះពុរហុចកុំឲ្យកែរំចង់ធ្វើជុះភ្លៀងយ៉ាងណាអត់អីទេកែរំចង់ដាល់ក្រោមបាទទាត់ជើងក្រោមមួយទៀតអីយ៉ាអូហូទាត់តែបែបនេះអាចទ្រាំបានទេពុរហុចអត់អីទេជង្គង់មួយទៀតរបស់កែកែងមួយចំស្គាមកែរំចង់សម្រុកចូលបន្តមួយដៃពីរដៃបន្តទៀតយ៉ាងម៉េចហើយពុរហុចទាត់ផ្លត់ឌូលខ្លួនឯងអូយកុំតែឌូលកុំអីមួយជើងរបស់កែរំចង់ទៀតបាទបងប្អូននៅស្ទីឌីយ៉ូស្ទើរមិនចេះច្រើនទស្សនាបាទសូមហួរខ្លាំងខ្លាំងបងប្អូននៅស្ទីឌីយ៉ូស្ទើរមិនចេះឥឡូវបន្តទៀតហើយចប់គូនេះបងប្អូនអាចទស្សនាការប្រកួតនៅ BTV News ដែលផ្សាយផ្ទាល់ពីស្ទីឌីយ៉ូស្ទើរមិនចេះដើរចូលកណ្ដាប់ដៃឆ្វេងស្នាមរបស់កែរំចង់រំចង់ស្ទូចូលប្រើកណ្ដាប់ដៃចំទីមុខចំទឹកទី3ល្មមអាទឹកទី4បន្តទៀតរបៀងកែរំចង់ជាមួយនឹងពុតហុចពុតហុចពុតស្រីវងកាឡាបាទជាក្លឹបរបស់គេហុចប្រើកែងអីយ៉ាអត់អីទេហុចថាអត់អីទេរំចង់បងលារីតទៀតដើរចូលមួយដៃទៀតរបស់កែរំចង់អើពុតហុចយ៉ាងម៉េចហើយបាទមួយដៃចំចុងដង្ហើមជឿជាក់ថាបងប្អូននៅព្រៃចន្ទែនឹងអង្គកំពុងទស្សនាពុតហុចហើយបងប្អូននៅបាត់ដំបងនឹងអង្គកំពុងទស្សនាកែរំចង់ក៏ដូចជាបងប្អូននៅទូទាំងប្រទេសជាតិនៃកម្ពុជាកំពុងគាំទ្រកីឡាករទាំងពីរមួយដៃរបស់កែរំចង់អីយ៉ាពុតហុចយ៉ាងម៉េចដើរចូលពុតហុចស្ទើរយើងឃើញថាចុងទឹកទី3ពុតហុចហាក់ដូចជាវាយមិនបានច្រើនបាទដើមទឹកនេះក៏ពុតហុចក៏បាដែរកែរំចង់សម្រុកខ្លាំងខ្លាំងហើយទោះបីយ៉ាងណារសាពុតហុចតែហ៊ានមកប្រកួតជាមួយកែរំចង់បាទអាយក៏ធ្វើឲ្យកែរំចង់ប្រមាចិត្តប្រមាថ្ងៃទេមិនលោដែរមុនការប្រកួតដល់ចូលមកដល់ទុនមួយជើងអត់ត្រូវទេគាត់សងទៅវិញជើងក្រោមដល់ថយលឿនលឿនទៅចូលប្រើកែងដល់ចូលមកតទៀតមួយដៃពីរដៃរបស់កែរំចង់អាយ៉ាគាត់មួយជើងមួយដៃពីរដៃទៀតកែងមួយទុនមួយជើងរបស់កែរំចង់អូហូពុតហុចឲ្យកែងដែរតែមិនអាចចូលគៀកគូគូនបានងាយងាយនោះទេគាត់មួយជើងក៏អត់ត្រូវទៀតកែរំចង់ដើរចូលច្រើនត្រូវច្រើនគាត់បន្តជើងក្រោមអីយ៉ាទប់ជាប់ទេពុតហុចអញ្ញាកណ្ដាលរាប់ពុតហុចហើយ2អូហូ3យ៉ាងម៉េចហើយ5 6ហ៊ានទៀតទេពុតហុច8ហើយហ៊ានទេតតមួយជើងមួយកន្លែងនេះបន្តការប្រកួតទៀតបាទចំផ្លូវឈឺថែមមួយដៃទៀតឥឡូវទស្សនាទឹកទី4តតជើងក្រោមបាទដល់ទឹកទេសម្រាប់កីឡាករពុរហុចអាយយ៉ាតតកោកែរំចង់ជាយមតតសងទៅវិញទៀតដល់ចូលតតជើងក្រោមបន្តតតខ្លាំងខ្លាំងវាយសងទៅវិញពុរហុចដល់ចូលរត់មួយជើងផុតពុរហុចវាយច្រើនដែរតែត្រូវតិចតួចទៅលើគូប្រកួតបាទមកជើងបាទអត់ត្រូវអត់មានអ្វីគួរឲ្យកត់សម្គាល់ពេលដែលវាយសម្រុកទៅលើកែវរំចង់សម្រាប់កណ្ដាលកោមង្គលឃីវអាយ៉ាមៃហើយមួយដៃចំចុងនឹងហៅមួយទៀតអរគុណដល់ស៊ីម៉ង់អិនទ្រីពេជ្រនិងស៊ីម៉ង់អូតជម្រើសល្អបំផុតហើយបន្តរង្វាន់យ៉ាងច្រើនជូនទៅដល់អធិជនក៏ដូចជាដេប៉ូចែកចាយអាយ៉ាមួយជើងនេះរត់ជាលើកទី2យ៉ាងមៃហើយបុរយអមាញ់មិញចំពោះទៅ5 6អត់អីទេប្រហែលជាអាចដល់ទឹកបាទសម្រាប់កីឡាករបាទបាទមួយជើងនេះហើយបាទទឹកទី4រូបភាពយឺតមួយជើងនេះហើយដែលធ្វើឲ្យពុតហុចបាទអោនមុខចុះបាទតែទៅវិញយ៉ាងណាក៏ដោយអាចនៅសមទឹកទៀតជួនតរអធិជនក៏ដូចជាទេពោចៃចៃរបស់ស្ថានីយ៍គូរគូមាយន់បាទសូមគំនិតថ្ងៃសៅសម្រាប់ក្រោយនៅស្ទីឌីយ៉ូស្ទឹងមានជ័យនឹងមានការប្រកួតបាទពានរង្វាន់អនុស្សាវរីយ៍ទូទៅមាយន់ weight 151គីឡូក្រាមជុំទី2សម្រាប់ pool Aឥឡូវទស្សនាការប្រកួតបន្តទៀតអីយ៉ាយ៉ាងម៉េចហើយពុតហុចក៏សម្រុកចូលខ្លាំងដែរអីយ៉ាទឹកនេះពុតហុចជួចូលស្ថានភាពបានប៉ុន្តែមិនដឹងថាអាចធ្វើល្អបានប៉ុណ្ណាណានោះទេ
តែទៅបីយ៉ាងណាក៏ដោយពុទ្ធហុចក៏បង្កើនការវាយរបស់គេទៅលើកាយរំចង់ដែរគាត់មួយជើងផត់ទាត់សងទៅវិញក៏អត់ត្រូវដូចគ្នាបាទសូមទីកម្មវិធីមង្គលការបរាជ័យគុណបរាជ័យទទួលអាយុនសូមជាវនីយទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់បើកបរគោរពច្បាប់ចរាចរណ៍រួមគ្នាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដើរចូលបន្តទៀតសម្រាប់ទាត់ជើងក្រៅមួយរបស់រំចង់រំចង់នៅតែសម្រុកទៅលើគូប្រកួតរបស់គេដដែលបរិយាយ៉ាងម៉េចហើយដើរចូលបន្តិចហើយមួយជើងរបស់បរិយអូយដោយដើរទៅឲ្យកែរំចង់វាយទៅលើផ្ទៃមុខសម្រាប់បរិយដើរចូលបន្តទៀតលោកបានម្ដាយទៀតមួយជើងអូយចំកកតែស្រាលស្រាលមួយដៃពីរទៀតអត់អីទេដើរចូលបាទកំពុងចូលឡើងបន្តមួយដៃផត់អីច្រកទៅមកដូចគ្នាទេកែរំចង់ដើរចូលយ៉ាងខែងរែងដល់ថយបន្តិចសម្រាប់កីឡាករពុរុយមួយដៃផត់អីយ៉ាអីយ៉ាមួយដៃទៀតរបស់អីយ៉ាពុរុយធ្វើបានល្អអមៃមៃតែមិនធ្វើកែរំចង់ដើរចូលផត់ផត់អត់ត្រូវគាត់សងទៅវិញទៀតមួយដៃផត់តើចូលសម្រុកអាយយប្រាសនេះពិសេសតែធ្វើបានល្អណាស់ទៅបីយ៉ាងណាក៏ដោយក៏សរសើរកីឡាករបុរុយបាទដែលហ៊ានប្រកួតជាមួយកែរំចង់បាទកែងបោអំបញ្ញមិញនេះឡើងងើដែរបាទសម្រាប់កីឡាករបាទបង្គោល Q បាទនៅសល់ជាង40វិនាទីទៀតតែប៉ុណ្ណោះនឹងចប់ទឹកទី5បាទមិនជើងពីរជើងបន្តអាយ៉ាយ៉ាងម៉េចអាយ៉ាបាទស្រាលស្រាលមួយដៃពីរដៃបន្តមួយដៃមួយកែងតងទៅវិញបាទមួយកែងទៅមួយកែងមកអត់មានឲ្យលឺខ្វះទេដើរចូលបន្តទៀតបាទយ៉ាងម៉េចហើយច្រឡោច្រឡោបាទឃើញថាការប្រកួតលេងសូវលឿនហើយបាទដល់សារចិត្តចប់ទឹកជាង10វិនាទីទីតែម្ដងនឹងចប់ទឹកទី5ហើយយើងអាចមើលឃើញអ្នកគ្នាតើការវាយថ្ងៃនេះយ៉ាងម៉េចហើយយើងប្រិមត្តអាចដឹងក្នុងចិត្តថាណាមានបន្ទុកបាននាំមកនៅក្នុងការប្រកួតបាទចប់ទឹកទី5ទៅហើយដូច្នេះសូមលោកអ្នកនាងលោកអ្នកបានជ្រាបវាលទ្ធផលខ្លាំងដល់កីឡាករទាំងនេះបានចាក់ពៀនទូទៅបាយ័នសម្រាប់ការប្រកួតរវាងគូឯកទាំងពីរនេះទូទៅសេចក្ដីទីមេត្រីជាមកសូមអនុញ្ញាតក្រុមអញ្ជើញអាដាមស្នេហ៍អាយតែមើលវិធានសហព័ន្ធកីឡាប្រដាល់ក្រុមអញ្ជើញអាដាមឡើងមកលើសង្វៀនរបស់យើងដើម្បីទៀងទាត់ផលិតផលអនុញ្ញាតក្រុមអញ្ជើញអាដាមស្នេហ៍អាយស៊ីនខំចន្ទរងបាទឡើងលើសង្វៀនអនុញ្ញាតក្រុមអញ្ជើញលោកទឹកថាវរិទ្ធអគ្គនាយករងទូរទស្សន៍បាយ័នបាទឡើងលើសង្វៀនអនុញ្ញាតក្រុមអញ្ជើញបាទលោកមីលកាដូហើយក្រុមអញ្ជើញលោកវេតវុធីបាទតំណាងក្រុមជីមុងបាទឡើងមកលើសង្វៀនរបស់យើងបាទដើម្បីទៀងទាត់ផលិតផលហើយនឹងជូនថាវិការនឹងពៀនដល់កីឡាករគូឯករបស់យើងនៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបជូនដល់ទស្សនិកជននិងទូរទស្សនិកជនផងដែរថាផលិតផលខ្ញុំបាទនឹងអានជូនបើសិនជាកីឡាករណានាំមុខ3ចៅក្រុមនោះកីឡាករឈ្នះដោយស្វ័យប្រវត្តិមុននឹងអានផលិតផលខ្ញុំបាទសូមថ្លែងអរគុណដល់ក្រុមជីបុងដែលបានសហការគ្នាជាមួយនឹងទូទូបាយ័នយ៉ាងជិតស្និទ្ធហើយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជាបានបង្កើតកម្មវិធីប្រដាល់ជារៀងរាល់ថ្ងៃអាទិត្យថ្ងៃនេះយើងឃើញថាវត្តមានរបស់ប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាហើយនឹងគណៈអធិបតីទាំងអស់រួមជាមួយនឹងអគ្គនាយករងរបស់ទូទូបាយ័នក៏បានចូលរួមនៅក្នុងសង្វៀនរបស់យើងដើម្បីធ្វើការផ្ទៀងផ្ទាត់ផលិតផលសម្រាប់គូឯកនៅក្នុងសប្តាហ៍នេះទស្សនិកជនជាទីមេត្រីលទ្ធផលបានបដាលដៃខ្ញុំបាទហើយនៅពេលនេះខ្ញុំបាទអនុញ្ញាតសូមអានជូនអំពីពិន្ទុរបស់អង្គចៅក្រមទាំង5ដែលបានផ្ដល់ពិន្ទុយ៉ាងសក្ដិជូនកីឡាករគូឯករបស់យើងអង្គចៅក្រមទី1គឺអង្គចៅក្រមជួនសំណាងឲ្យពិន្ទុទៅលើកីឡាករបង្គោលក្រហមកែរំចង់98ពិន្ទុជូនកីឡាករពុទ្ធហុចបង្គោលខៀវ96ពិន្ទុ
ចៅក្រុមទី2ចៅក្រុមធុនសុធាឲ្យពិន្ទុទៅលើកីឡាករបង្គោលក្រហមកែវរំចង់98ពិន្ទុបង្គោលខៀវ94ពិន្ទុអង្គចៅក្រុមទី3គឺអង្គចៅក្រុមវ៉ែនសផលឲ្យពិន្ទុទៅលើកីឡាករបង្គោលក្រហមកែវរំចង់99ពិន្ទុពុតហុចបង្គោលខៀវ95ពិន្ទុដូច្នេះដូច្នេះម្ចាស់ពានរង្វាន់បានត្រូវគឺកីឡាករកែវរំចង់បង្គោលក្រហមបាទយើងជាចូលបន្តទៀតបាទសូមអនុញ្ញាតក្រុមជើងបាទអធិរាជស្នាយតែមើលបាទប្រធានសហព័ន្ធបាទបកលពានអនុសាវរីយ៍ជូនកីឡាករកែវរំចង់ម្ចាស់ពានអនុសាវរីយ៍របស់ទូទូអយ័នហើយបន្តទៀតអនុញ្ញាតក្រុមជើងលោកដិតថាវរិទ្ធអគ្គនាយករងទូទូអយ័នបកលថាវិការរបស់ទូទូអយ័នជូនទៅដល់អ្នកឈ្នះហើយនិងអ្នកចាញ់នៅក្នុងកម្មវិធីរបស់យើងបាទសូមក្រុមជើងបាទអ្នកឈ្នះបាទថាវិការរបស់ទូទូអយ័នបាទបាទបន្តទៀតសូមអាយដាមស៊ីមខាន់កាន់ត្រង់បាទបកលថាវិការជូនទៅដល់ពុតហុចទទួលបរាជ័យនៅក្នុងពេលនេះបាទសូមទះដៃអបអរសាទរដល់កងរំពោបាទសម្រាប់សម្ដែងនេះយើងបានឃើញហើយម្ចាស់ពានអនុសាវរីយ៍នឹងថាវិការកិត្តិយសរបស់ទូទូបយ័នបានទៅលើកីឡាករកែវរំចង់ពីលើក្នុងឱកាសនេះក៏ថ្លែងអរគុណផងដែរដល់វត្តមានរបស់អាដាមស្នេហ៍អាយតែមើលនិងអាដាមស្នេហ៍ស៊ីមខាន់ចាំត្រង់ប្រធានសហព័ន្ធកីឡាបដាលនិងលោកតិតថា